ខ្មោចតៃហោងត្រឹមត្រូវខេត្តភ្នំឧដុង្គអត់ត្រូវអោះពាក្យនេះអានថាម៉េចខ្លួយស្នែខ្លោចខ្នោទេត្រឹមត្រូវជាងពាក្យបច្ច្រាច្រាស់ទៀតសូមជម្រាបប្រាប់បងប្អូនថានៅក្នុងវីដេអូនេះមិនមានចេតនាណាមួយឲ្យបងប្អូនសរសេរតាមពាក្យដែលសរសេរបញ្ច្រាស់នៅក្នុងវីដេអូនេះទេព្រោះថាពាក្យទាំងអស់នេះគឺសុទ្ធតែជាពាក្យខុសពាក្យខ្មែររបស់យើងមិនមានពីណាសរសេរបញ្ច្រាស់ដូចនៅក្នុងវីដេអូហ្នឹងទេប៉ុន្តែក្រុមការងារបង្កើតពាក្យនេះឡើងគឺដើម្បីឲ្យក្មេងៗគាត់បានលេងនិងចង់ដឹងពីសមត្ថភាពរបស់ពួកគាត់ចង់ដឹងថាពួកគាត់មានកម្រិតឆ្លាតដល់ប្រពន្ធណាដូចនេះហើយបើសិនជាមានការខុសទោសអីក៏សូមខន្តីភ័យទោសទុកជាមុនបាទសូមអរគុណរាជធានីភ្នំពេញរាជធានីភ្នំពេញត្រឹមត្រូវអរគុណអរគុណទៀតសាលាហុសាលាអីសាលាតទៀតសាលាអើយសាលាអីសាលាចុងអត់ត្រូវមកនេះសោះអេនោះនេះ5អេអត់ត្រូវទេសាលាក្រុងសាលាក្រុងត្រូវអរគុណខ្វងឯងសាលាខ្វងសាលាខ្វងមកពីណាអានេះជើងវោអកំពុងចុះកំពុងចាប់អើយច្រឡំកម្ពុជាកម្ពុជាត្រូវអរគុណពូតោះបាយឆាបាយឆាត្រូវអរគុណទៅរហូតទេអីគេ1ហើយដាំ2ណាណាមកលឿន1 1ហើយ2នេះគេខេត្តភ្នំឧដុង្គអត់ត្រូវខេត្តកំពតខេត្តកំពតត្រូវទៀតនោះរបស់ខ្ញុំបាក់ហើយពូញ៉េដូចទឹកនេះទេពីអីគេព្រីកាឡាភ្លើងត្រឹមត្រូវតោះលឺមិត្តប្រជាទេបច្ច្រាស់នឹងអី1សូឡាអត់ត្រូវស្រឡាញ់ស្រឡាញ់ត្រឹមត្រូវសូឡាតទៀតនេះគេខ្មោចតៃហោងត្រឹមត្រូវហោងព្រីវ៉ាន់ពងមិនដឹងវាមានវ៉ាន់ពងព្រីខ្លាត្រូវទៀតអរគុណខ្លាខ້ອຍដាក់ប្រាខ្លាឲ្យបបបែទៀតស្អីអង្គរវត្តអង្គរវត្តត្រូវអរគុណបងវត្តតោះខ្ញុំដឹងមកបានរាប់ហ្នឹងពាកត្រូវទៀតណោះយ៉ាមកឡើយនេះគេអើម៉ាអើម៉ាហ្នឹងអូអើលឿន1បេះដូងបេះដូងត្រូវបេះដូងផឹកតោះស្រួតអីគេមើលចង់លបបាត់នេះ1ប៉ុនព្រាយអត់ត្រូវអឹម1ព្រាមវិញហ្នឹងមើលហ្នឹងលឿនអីគេមើលហ្នឹងរត់អីប្រុសព្រានប្រុសព្រានត្រូវអូនអូអរគុណ